អូយវាលោកចាស់ខ្ចប់ទេ មីញឯងសាក់ទិញទៅនៅអាកាសែលចាប់50000ទេពីរដបកក់ ចាហ្នឹងមិនទិញទេនៅ 60000 60000 មួយអប់មួយ ទិញកាសែលសាក់កក់កាសែលមើល50000ទេទីកនៅក៏មានលក់ដែរតែ50000ទេអាកាសែល ហ្វីលីកហ្នឹងមែនមីង អានោះក៏រុកសាក់អស់ ស្អីមួយទៀតអាភីលីបហ្នឹងមកកាក់ក្តៅទិញឲ្យមួយទេ ហ្វីលីបកក់ខ្ញុំកក់អត់ត្រូវទេ ខ្ញុំក៏មិនត្រូវ រ៉េក៏កក់មិនត្រូវដែរហ្វីលីប 50000ម៉ានពាន់ទៀតណូ ក៏មិនត្រូវដប ថ្លៃជាងកាសែកាសែខ្ញុំមកតែ25000 25000ទេកក់25000អត់25000ទៅកក់តុនគឺដាក់ ឥឡូវកក់សាប៊ូចិន ដាក់សាប៊ូអប់ចូលប្រេងដាក់ប្រេងចូលទេដូ ឥឡូវកក់សាប៊ូចិនម្ដង បានស្វាយមកពីណាយីស្វាយយកមកពីណា ម៉ែម៉ែឲ្យ4ហើយស៊ីអស់មួយ ឯងសំណាងឲ្យបាន4ខ្ញុំបានតែ1ចាស់ផ្ទះចូលឡើងសល់តែ2ផ្លែ ដល់ពេល សុកឯង ដកលេងដើម សុកឯងយកមកតិចពេកចែកគ្នាមិនគ្រាន់ដាក់2 3តៃមក ខ្ញុំមានអារម្មណ៍ថាឈឺឆ្កាច់អឺមាននៅឬបែកអី អើយមកផ្កាស្នោក្រោយអព្រីកហ្នឹងហ្នឹងមីងបានហូបអីហ្នឹងខ្ញុំ ហើយស្រស់ទៅរួចណាស់ អូយធ្វើមកប្រាក់ហើយនេះអត់ទាន់បាត់ក្លិនទេ លាងស្ប៊ូ3 4ដង អាចទៅ នៅ ណា ដោះក្រូចឆ្មាអីម៉ែខ្ញុំប្រឡាក់នេះអស់មិញធ្វើអត់ហើយអ៊ំជឿនយកមកឲ្យធ្វើមកហើយម៉ែចោលម៉ែមានចោលឡាក់ធ្វើមកប្រាក់ហើយលាងដៃ3 4ដងហើយនៅតែឆ្អាប ខ្លួនឯងទៅណាមានពីក្បាលទៅណាក្បាលធំហើយអូមានវើអញបងវាស៊ូបាន អេទៅនោះមែននេះបងផ្ញើលុយទិញបងស៊ីឈួន ព្រោះពុំអស់ហ្នឹងទៅម៉ោង1អីណាវិលទៅអញទៅនៅស៊ីតោណា យូម៉េះអេមកគ្រប់មែនហើយ មកក្រុម2000 2005ឯង ឆប់អើ សាក់ហ៎ អេទិញពីរគ្រាប់មកចឹង ទុំចាក់មកលីតែអត់ដល់ ទិញពីរគ្រាប់ ម៉ែសុំលុយចាក់សាក់20000ជួយណាយទៅលុយចាក់សាក់វាចាក់ហីហ្មងវិញ នោះដកលុយស្រួលឲ្យម៉ែឆឹង ដកទៅគេចេះដកខ្លួនឯងតែចាំបាច់ដកឲ្យ មើលវាទៅនឿអាពេលយើងធ្វើការមើលកូន យាយ គួរ បងការរដងមែន200មែន អញបងមុន អូ អើបើកូនគាត់ធ្វើការមួយខ្ញុំតែតែចេញកន្លះថ្ងៃគេទេស៊ូខ្ញុំអីបាទឆុនមកចេញកន្លះថ្ងៃវាប្រាប់អញងថាវាឈឺក្បាលតែកូនប្រាក់ឈឺក្បាលឈឺក្បាលដល់ពេលគេឲ្យវាសម្រាកក៏តែមកស៊ូខ្ញុំថាគេឲ្យវាសម្រាក ម៉ែឆឹងហ្មងវាត្រង់ទៅបោកលុយដែរ ថៃ ញ៉ៃញ៉ៃរឿងកូនគាត់ ចុះបងម៉ែស្រឡាញ់ ហើយធំវាមិនឲ្យអី ខ្ញុំអត់តែយកទាំងអស់ហ្នឹងទៅទិញកៅអៅទិញអីវាទិញថ្នាំទិញអី ទិញថ្នាំជុះ ទិញថ្នាំជក់អីវាតាមតោមានថ្ងៃខ្ញុំជិះយកទៅដាក់ក្នុងហាងបាយ ទៅធ្វើការមកធ្វើជាមួយខ្ញុំនឹងវាដាក់ខែគេមួយខែខ្ញុំឲ្យត្រឹម7 80000ទៅដាក់ឲ្យខ្ញុំ100 មើល មានស្កៅគ្រិក ហើយធ្វើការចេញកន្លះថ្ងៃរហូតខ្ញុំពិបាកដល់ឆ្លើយរឿងម៉ែវាហ្នឹងទៅណាស៊ូរហូតដល់ពេលគេឲ្យវាស៊ី5%ដីផ្ទះក៏ស៊ូខ្ញុំនេះថៃបាឈុនមកផ្ទះវាប្រាប់អញថាគេឲ្យវាស៊ី5%ហ្នឹងតែស៊ី5% 5%មកស៊ូអីខ្ញុំ អមមែន50%ទេ មកស៊ូខ្ញុំមិនដឹង មិនបាន50បើដូចក្រុមមួយខែជាងតែ100តែ5000លុយខ្មែរបាន ម៉ែធនសុំវិញគេឲ្យគេអាន35000ថងឡងខ្ញុំមិនដែលវេទនាទេ ចាំវាទៅចូលថ្ងៃ10 រកតែលុយឲ្យកូនចាយបានមិនអញរកពីពីអ្នកនោះសើ អូយមីងដងឯងបានផ្ទះនៅហើយគេ ចេះខ្លះជពាក់ដែរដូចខ្ញុំជពាក់ដែរគ្មានបានទៀនណា អ្នកដឹងមិនដឹងអ្នកមិនដឹងនៅមិនដឹងនឹងស្រួលហើយអញនិយាយអញលាក់លីមទេអូថ្ងៃទី10អត់បានបងអារាត្រាទេសងថ្លៃសំណង់គេភូមិក្តាលដល់ពេលថ្លៃឡាននៅខ្វះគេ130,000ឡើយថ្ងៃ25ហ្នឹងឲ្យគេឡើយគ្មានលុយទេសល់តែ30,000ទេនេះ វាជាផ្ទះដកអីចាប់មិនបាន ហើយអ្នកខ្លះសិតតែឯងហ្នឹងអូយសល់លុយច្រើនណាស់ យកលុយទៅណា ឥឡូវបាន300នឹងមកបងអត្រាអូ200សងថ្លៃកកបាត់100គីឡូ200,000ជាងហើយនៅសល់ស្អីហើយសងថ្លៃហូបពេកពុកពេកពុកហើយ នៅកូនចា ចឡែនយក80000ដកកាថ្ងៃបើភ្លាមនោះណែលុយស្អីទេថានៅសល់30000គួតនេះមិនទទួលបានឲ្យអមរឿនទេហើយម៉ែធនគេមកដកឲ្យអមរឿន30000ទៀតឯងនឹងស្អីទៅទេទៀតមករាល់ថ្ងៃនេះ មានអ្នកណាមិនជពាក់គេឥឡូវមានម្លាយម្លាយម្លាយមិនជពាក់ ខ្ញុំពាក់ពីណាទេពាក់តែម៉ែមួយហ្នឹង ហើយកូនមានប្តីមានអីចឹងមិនឡែនថាសុំប្រាថ្នាជាតិក្រោយកុំឲ្យធ្វើកូនពៅតែគេមានប្តីឯងដោះបំណុលគេរាប់ម៉ឺនដុល្លារនេះធ្វើម៉េច វានិយាយ ដោះទៅដោះរួចទៅថ្ងៃបានផ្ទះនោះ មើលវានិយាយ ចិត្តចឹងរាល់ថ្ងៃចឹងហ្នឹងតែខ្ញុំខឹងវាថាខ្ញុំយកផ្ដេបថ្ងៃធ្វើចឹងហួផោ អីសារ៉េទេផ្ញើជ្រូកម៉ែមួយតិចណាទិញ200,000ម៉ែអាហ្នឹងលក់បាន1,500,000ទេម៉ែ ថ្លៃយើងគោទៀត អូ ថ្លៃយើងគោទៀត ខ្ញុំបានមួយថ្ងៃម៉ែអាហ្នឹងលក់បាន1,500,000ទេចំយ៉ា គោលងបានហើយគោឡងប៉ុណ្ណាណៃ អ្នកនេះចេះតែនិយាយអូយលុយ អឺនិយាយនិយាយទៅនិយាយអាចឡើងនិយាយ តាទៅគ្មានគិតអាគ្នាឲ្យទៅធ្វើរាល់ថ្ងៃស្រួលនិយាយមានថ្ងៃស្មានហ្នឹងបើនិយាយឲ្យភូតឲ្យថននេះស្រូបឯងពីរអ្នកម៉ែកូនចាយមួយថ្ងៃតា 3000 1500ហើយនឹង2000អស់លីងមកឲ្យមួយឡៃដែរទុកឲ្យ3000មកកាទៅ4000ពីរអ្នកម៉ែកូនចុះបាយហូបវិញទៅពីផ្ទះទឹកកកមួយឡែនដាំទៅពីផ្ទះមានទិញស្អីបើមួយឡែនដែរខាងទឹកកំប៉ុងដែរហើយឯងក៏លែងដែរ អូម្លានគេលែងផឹកទឹកកំប៉ុងហើយ ឡើងហើយតាមគេឡើងគីឡូហ្នឹងមក អូ ហើយទិញជួនកាលចឹងអាណិតកូនទិញនំ1000ជួនកាលវាទិញស្វាយ2000ទៅ ញ៉ាញ់សារ៉េតបើសារ៉េតវាធ្វើការមួយខែមួយខែវាសល់តែខែហ្នឹងលុយវាសល់ សល់ទេ បងថ្លៃម៉ូតូជិត300 តែប៉ិតយើងបងមលងខាត វាមលងអាហ្នឹងដូចតែយើង ខាតស្អី មើល ខ្ចីលុយគេយកទៅទិញគេគិតការហ្នឹងដូចគ្នាហ្នឹងដូចតែគ្នាហ្នឹងតែបើយើងចាំមានលុយគ្រប់វាយូរ ស្រួលមានយកសាច់អីមកផ្ញើទៅនេះ តែតយរឿនអត់ដឹងខ្ញុំមិនដឹងទេ អញឆ្ងល់នឹងបងពីណា លុយម៉ែខ្ញុំហាធ្វើត្រេះឲ្យយកទៅផ្ញើធុងទឹកកកម្លងហើយខ្ញុំថាឲ្យចុះធុងម៉ែឯង3 4នេះម៉ែឯងចាំបាច់យកទៅផ្ញើផ្ទះគេធ្វើអីណា អស់ហើយ ផ្ទះគេកក នឹងបងពីណាតែអញ ជួយសាច់ជ្រូកហ្នឹងបងអ្នកណាទេ ជ្រុករបស់មីងលឹមហ្នឹងឯងរបស់មីងលឹម តែថ្ងៃមុនអ៊ំលើមកយកស្ងោអស់ហើយ អញ្ចឹងវាបោះជារឿន